បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងលើកនៅប្រធានបទមួយដែលនិយាយពីការរក្សាទុករូបភាពរបស់យើងបាទអញ្ចឹងការរក្សាទុករូបភាពរបស់យើងគឺខ្ញុំបែងចែកចេញជា2បាទណាជា2អញ្ចឹងទី1ខ្ញុំដាក់ការ save ធម្មតាហើយទី2ទៀតនោះគឺខ្ញុំដាក់save ជាលក្ខណៈស្វ័យប្រវត្តិបាទអូខេអញ្ចឹងខ្ញុំមាន note សម្រាប់បង្ហាញបងប្អូនដែរបាទនេះខ្ញុំដាក់របៀប save រូបភាពតែមួយសន្លឹកអាហ្នឹងវីដេអូមួយហ្នឹងគឺខ្ញុំបង្ហាញតែពីរបៀប save តែមួយសន្លឹកទេអញ្ចឹងវីដេអូបន្តទៀតខ្ញុំនឹងធ្វើការ save វាដោយស្វ័យប្រវត្តិដោយរូបភាពច្រើនបាទអូខេអញ្ចឹងយើងមើលទាំងអស់គ្នាចំណុចទី1នេះបាទមួយជាមួយនឹងគឺខ្ញុំដាក់ normal មិនថាការ save ធម្មតាអញ្ចឹង save ធម្មតាយើង save ម្ដងមួយបាទអូខេអញ្ចឹងយើងមើលផលនៃការប៉ះពាល់វាបាទអញ្ចឹងយើង save ធម្មតាបើសិនជាករណីរូបយើងតិចវាអត់សូវជាបញ្ហាចោលទេណាចាំបើរូបភាពយើងរាប់ពាន់រាប់ម៉ឺនស្លឹកយើងស្វែងយើងអង្គុយ save ម្ដងមួយវាចំណាយពេលយូរឯងបាទប្រកបណាស់វាគាត់ទីចំណាយពេលយូរមែនតើហើយវាខាត់ពេលវេលាទៀតបាទអូខេអញ្ចឹងយើងមើលចំណុចទី1ខ្ញុំដាក់ថាចំណាយពេលយូរបាទដូចខ្ញុំនិយាយមិញអញ្ចឹងចំណាយពេលយូរនោះវាធ្វើយើងអង្គុយ save ម្ដងមួយរាប់ម៉ឺនរាប់ពាន់សន្លឹកអញ្ចឹងវាស៊ីពេលណាបាទអូខេអញ្ចឹងយើងចូលដល់ចំណុចទី2គេដាក់ថា save ម្ដងបានតែមួយបាទតែមួយខ្ញុំបន្ថែមទៅមក save ម្ដងបានតែមួយសន្លឹកបាទអញ្ចឹងបានន័យថាយើងអាច save រូបទាំងអស់នឹងបានក្នុងពេលតែមួយទេបានន័យថារូបភាពមាន10សន្លឹកឬក៏100សន្លឹកឬក៏រាប់ពាន់សន្លឹកគឺយើងត្រូវការ save រាប់ពាន់ដងដូចគ្នាអញ្ចឹងវាចំណាយពេលយូរមែនតើបាទអូខេអញ្ចឹងមួយទៀតអញ្ចឹងចូលដល់ចំណុចទី3វាធ្វើឲ្យយើងឆាប់ធុញបានន័យថាយើងធ្វើដដែលទៅវាធ្វើអារម្មណ៍យើងតានតឹងណាវាធ្វើអារម្មណ៍យើងតានតឹងហើយយើងទាំងគេទាំងខ្ញុំមានពេលណាទាំងអង្គុយ save វាម្ដងមួយនោះមិនចឹងបងប្អូនណាអូខេអញ្ចឹងចូលដល់ចំណុចទី4ងាយនឹងច្រឡំទីតាំងបាទវាពិតប្រាកដព្រោះរូបភាពយើងច្រើនសន្លឹកជួនកាលយើងអាច save វានៅត្រៃ D ស្រាប់តែយើងធ្វើយើងភ្លេចជាមើលអាចវាឈានចូលដល់ត្រៃផ្សេងអីអញ្ចឹងវាធ្វើរូបថតយើងវាអញ្ញាណារូបថតយើងវាមានសណ្ដាប់ធ្នាប់ណាបាទអូខេអញ្ចឹងវីដេអូនេះខ្ញុំធ្វើការនិយាយតែចំណុចខាងលើទេណាហើយចំណុចបន្តទៀតខ្ញុំនឹងធ្វើការបកស្រាយក៏ដូចជាបង្ហាញជូននៅវីដេអូក្រោយទៀតបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការអនុវត្តជាក់ស្ដែងជូនបងប្អូនតែម្ដងណាបាទអូខេឥឡូវខ្ញុំចូលទៅកាន់ Photoshop របស់ខ្ញុំនេះបងប្អូនណាអញ្ចឹងរូបហ្នឹងគឺខ្ញុំបានធ្វើការចាក់រួចហើយដល់ខ្ញុំចាក់ម្ដងទៀតចុះមិនដឹងមកច្រឡំណាអូខេអញ្ចឹងខ្ញុំចាក់វា F7 មកណានេះអូខេបន្ទាប់ពីយើងចាក់សាច់បាននេះហើយយើងមិនត្រូវការ save មិនអញ្ចឹងណាបងប្អូនអូខេអញ្ចឹងខ្ញុំចូលទៅកាន់កន្លែងនេះ file ហើយយកពាក្យថា save as ណាហើយយើងរើសទីតាំងមកយើងទុកនៅកន្លែងណាយើងចង់ទុកវាបាទដល់ខ្ញុំយកដាក់នៅលើ desktop ចុះខ្ញុំយកពាក្យថាខ្ញុំកាត់ folder មួយដើម្បីកុំឲ្យច្រឡំខ្ញុំដាក់តែចឹងចុះបាទចុចពាក្យថា open ហើយបាទបងប្អូនឃើញទេអញ្ចឹងត្រង់ចំណុចនេះគឺមានសារៈសំខាន់មែនតើហេតុអីបានមានសារៈសំខាន់ព្រោះតកតងទៅនឹង quality របស់វាណា quality បើសិនជាបងប្អូនអត់ចាប់អារម្មណ៍ទេវាអាចមានបញ្ហារូបរបស់យើងណាជួនកាលបើសិនជាបងប្អូនអត់ចាប់អារម្មណ៍ត្រង់កន្លែង quality ទេអញ្ចឹងនៅពេលដែលចំណុចនេះវាឈរត្រង់កន្លែងនេះណាអញ្ចឹងរូបភាពរបស់យើងទាំងនេះឬក៏រូបភាពរបស់យើងទាំងអស់ប្រកបជាបាត់បង់នៅគេហៅថា quality គុណភាពឬក៏ភាពច្បាស់របស់វាគឺត្រូវបានទម្លាក់កាត់បន្ថយអញ្ចឹងរូបភាពរបស់យើងពីមុន
quality វា 100% អញ្ចឹងវាត្រូវបានសល់តែត្រឹមតែ70 ឬក៏ 50% អញ្ចឹងវាបាត់បង់នៅទម្រង់ដើមបាទអញ្ចឹងដើម្បីរក្សានៅទម្រង់ដើមឲ្យគ្រប់ទំហំរបស់វាដូចដើមវិញគឺយើងធ្វើមកយើងត្រូវតែអូសចំណុចនេះឲ្យកប់ចេះណាឲ្យវាចេញលេខ12យើងមកអញ្ចឹងរូបភាពរបស់យើងគឺវាអត់ទម្លាក់ quality នោះទេអញ្ចឹងវារក្សាទំហំដដែលណាខ្ញុំបងប្អូនយល់បានទេណាអូខេអញ្ចឹងក្រោយពីយើងបានប៉ុណ្្នឹងហើយយើងចុចពាក្យថាអូខេបាទនេះចឹងមួយផ្នែកអាហ្នឹងវិធីនៃការ save វាហៅថា save ធម្មតាបាទអូខេអញ្ចឹងសង្ឃឹមបងប្អូនតន់ទាំងអស់គ្នាពីរបៀបនៃការ save ធម្មតាហើយអូខេខ្ញុំមានប៉ុណ្ណឹងសម្រាប់ធ្វើការចែកជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនបងប្អូនមានបញ្ហាក៏ដូចជាចម្ងល់អីផ្សេងៗអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអូខេអញ្ចឹងសូមកុំភ្លេចជួយចុច subscribe ក៏ដូចជាសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបាទអូខេអរគុណច្រើនជួបបងប្អូនអរគ្នា